គណៈបកភ្លឹងទៀនបានប្រកាសស្វាគមន៍គណៈបកកំពម្លាំងជាតិដែលស្នើសុំពិភាក្សាគ្នារឿងការបែងចែកមណ្ឌលភូមិភាគសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិបាលឆ្នាំ2024ការបោះដៃរົບគ្នារវាងគណៈបកទាំងពីរពេលនេះត្រូវគេមើលឃើញថាក្រោយពីមានការប្រជែងនឹងរិះគន់វិយប្រហារគ្នាទៅវិញទៅមកដើម្បីតេញការគ្រប់គ្រងពីសមាជិកសមាជិកានៅមូលដ្ឋាន នៅថ្ងៃទី23ខែមករាឆ្នាំ2024គណៈបកភ្លឹងទៀនបានប្រកាសស្វាគមន៍ពីពិភាក្សាការងារជាមួយក្រុមគណៈបកនយោបាយនិងអ្នកប្រជាធិបតេយ្យទាំងអស់ក្នុងស្មារតីក្នុងគោលបំណងបង្រួបបង្រួមអ្នកប្រជាធិបតេយ្យតាមរយៈសម្ព័ន្ធភាពឈពោះទៅអនាគត តាមគណៈបកភ្លឹងទៀនការរੂបរុំគ្នានេះនឹងក្លាយជាកម្លាំងនយោបាយថ្មីមួយសម្រាប់ការស្ដារនិងកសាងលទ្ធិប្រជាធិបតេយ្យឡើងវិញនៅប្រទេសកម្ពុជាការប្រកាសស្វាកុំរបស់គណៈបកភ្លឹងទៀនធ្វើឡើងក្រោយពីគណៈកម្មការកម្លាំងជាតិស្នើសុំពីពីសារឿងការបែងចែកមណ្ឌលភូមិភាគសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី5ឆ្នាំ2024 អ្វីដែលគណៈបកគម្លាំងចិត្តចង់បាននៅក្នុងកិច្ចពិភាក្សាគឺការរិះសាចំនួនអាសនៈប្រឹក្សាប្រសិទ្ធិដែលបោះដោយក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកភ្លឹងទៀនគណៈបកភ្លឹងទៀនបានបញ្ជាក់ថាខ្លួននឹងຈັດថ្នាក់ដឹកនាំឲ្យចូលពិភាក្សាជាមួយថ្នាក់ដឹកនាំគណៈបកគម្លាំងចិត្តនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2024នៅទីស្នាក់ការគណៈបកភ្លឹងទៀន គូកាត់សម្គាល់ថានេះជាលើកទីមួយដែលបកកំពម្លាំងជាតិនិងបកភ្លឹងទៀនបានបោះដៃរកគ្នាព្រោះកម្លាំងមកបកទាំងពីរតែងតែប្រជែងនឹងរិះគុណវិយប្រហារគ្នាទៅវិញទៅមកដើម្បីតេទៀងការគ្រប់គ្រងពីសមាជិកសមាជិកានៅមូលដ្ឋានការបោះដៃរកគ្នារវាងគណៈបកទាំងពីរត្រូវបានគេមើលឃើញថាកាត់ឡើងក្រោយពីលោកសំរងស៊ីប្រធានស្ដីទីអតីតគណៈបកសង្គ្រោះជាតិបានអំពាវនាវឲ្យកម្លាំងប្រជាធិបតេយ្យទាំងអស់រួមរស់និងឈប់វិយប្រហារគ្នា លោកសមមេកស៊ីបានស្នើឲ្យអ្នកគ្រប់គ្រងគណៈបកប្រជាជន3គឺគណៈបកភ្លឹងទៀនគណៈបកកម្លាំងចិត្តនិងគណៈបកឆន្ទៈខ្មែររដ្ឋាភិបស្មោះត្រង់ចំពោះជាតិនិងប្រជាជនរដ្ឋាឧត្តមកតិដំឈលលើសិលធរសច្ចធមនិងយុតិធមតាមមេបកប្រជាជនចាស់វសារបស់នេះការរួបរុំគ្នាតែមួយគឺដើម្បីយកឈ្នះការបោះឆ្នោតប្រសិទ្ធភាពខាងមុខ តាមការអំពាវនាវរបស់លោកសំរងស៊ីនៅពេលនេះត្រូវបានក្រសួងមកផ្ទៃប្រមានរំលាយគណៈបកនយោបាយជាតិដែលហ៊ានភ្ជាប់ខ្លួនជាមួយនឹងលោកសំរងស៊ីផងដែរការប្រមានរបស់ក្រសួងមកផ្ទៃត្រូវប៉ភ្លឹងទៀននិងប៉ឆន្ទៈផ្លែចេញមុខបជាថាខ្លួនមិនមានជាប់ពាក់ព័ន្ធនឹងលោកសំរងស៊ីទេ